ស៊ីចំណីតាមបឹងទន្លេបឹងបួរបបីរូបសត្វទាំងស្រីទាំងប្រុសមិនថាយើងមិនថាគេត្រូវការអាហារតែងតែរិះរេគាត់ទន្ទឹងរេតរកទីណាដើម្បីបានរស់ក៏កាយរស់ក្នុងលោកាស្វែងរកអាហារទៅតាមទីណាដែលខ្លួនត្រូវទៅមិនថាតែមនុស្សទោះបីសត្វបក្សាបក្សីឬក៏សត្វត្រីនៅក្នុងទឹកក៏ត្រូវការអាហារដូចគ្នាពុទ្ធព្រះអង្គទ្រង់សម្ដែងថាសัพពេសត្តាអាហារដ្ឋតិកាក្នុងគម្ពីរទីឃនិកាយបដិកវៈភាគ19ទំព័រ10ទំព័រ130ណាសัพពេសត្តាអាហារដ្ឋតិកាពួកសត្វទាំងឡាយរស់នៅបានដោយសារអាហាររួមទាំងព្រះអង្គឯកណាទៀតបៃតលេខ19ទំព័រ130ណាបងមិនដែរណាណាពួកធរដែលមានឈ្មោះតែមួយឬក៏ពួកធរតែមួយហ្នឹងគឺសัพពេសត្តាអាហារដ្ឋតិកាពួកសត្វទាំងឡាយតាំងនៅបានឋិតនៅបានប្រព្រឹត្តទៅបានពួកសត្វទាំងឡាយរស់នៅបានព្រោះអាស្រ័យអាហារអាហារមានអាហារនំចំណីត្រីសាច់អីដូចជាយើងនិយាយអាមនុស្សអាហាររបស់មនុស្សចឹងទៅហើយសត្វបាសាបាសីអាហាររបស់សត្វចឹងទៅសត្វនៅក្នុងទឹកបច្ចមច្ឆាជាតិក៏បានអាហាររបស់វានៅក្នុងទឹកចឹងទៅចង់ដឹងថាសត្វទាំងឡាយរស់នៅបានព្រោះអាស្រ័យអាហារអីនេះនិមន្តមើលនៅក្នុងបៃតងលេខ27ណាក្នុងពីលបដិទ្ធសោតពីលបដិទ្ធសោតណាក្នុងពីមជ្ឈមណ្ឌលកាយអបរិបណ្ណសកៈណាភាគ27ពីលបដិទ្ធសោតហ្នឹងព្រះអង្គទ្រង់សម្ដែងពីការរស់នៅរបស់សត្វប្រអាស្រ័យអាហារហ្នឹងណាដូចពួកមនុស្សរស់នៅក៏អាស្រ័យអាហាររបស់មនុស្សចឹងទៅហើយពួកទេវតាក៏រស់នៅប្រអាស្រ័យអាហារទៀតចឹងទៅរបស់ទេវតាហ្នឹងណាហើយពួកសត្វក្នុងនរកក៏មានកម្មជាអាហារដែរពួកសត្វក្នុងប្រេតក៏មានកម្មជាអាហារមានអាហារច្រើនប្រេតហ្នឹងមានខ្ទុះមានឈាមមានសាកសពមានធូលីមានលាមកមានអីច្រើនណាក្នុងកំណត់ប្រេតហ្នឹងហើយបើយើងនិយាយពីកំណត់តិរិឆានក៏រស់នៅតាមប្រភេទសត្វតិរិឆានណាបើសត្វនៅក្នុងទឹកមានអាហាររបស់វាច្រើនយើងមើលតាមឯកសារសត្វអញ្ចឹងណាទៅតាមក្នុងសមុទ្រមើលអាពោះសត្វដូចច្រើនប្រភេទណាវារស់នៅប្រអាស្រ័យអាជាតិស្លែជាតិអីនៅក្នុងទឹកនៅតាមថ្មតាមអីហ្នឹងហើយយើងមើលពួកសត្វធំធំក៏វាអាស្រ័យអាហារចាប់តាត់តូចតូចស៊ីជាចំណីអញ្ចឹងទៅហ្នឹងហើយហើយសត្វនៅក្នុងព្រៃក៏វាអាស្រ័យស្លឹកឈើឬអីដូចបាក់ពួកអាមរកីមរកីអញ្ចឹងណាណាមរកីមរកីពួកខ្លាតូចខ្លាធំខ្លាដំបងខ្លារខិនខ្លាខ្មុំពួកប្រើសពួកជាមពួកអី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 ហ្នឹងប្រពេអីអញ្ចឹងណាវានោះរស់នៅព្រោះអាស្រ័យអាហាររបស់វាអញ្ចឹងទៅមានស្លឹកឈើមានស្មៅមានអីអញ្ចឹងទៅហើយពួកសត្វបាក់សាបាក់សៃក៏វារស់នៅព្រោះចំណីរបស់វាដូចពួកសត្វល្អិតល្អិតអីនៅតាមស្លឹកឈើនៅតាមដីតាមអីអញ្ចឹងទៅហ្នឹងហើយវាអាស្រ័យអាហារអញ្ចឹងបានពុទ្ធព្រះអង្គតំដែងថាសัพពេសត្តាអាហារដ្ឋតិកា
ខ្ញុំថាធម៌មួយហៅថាអេកនិមកឹងណាអេកនិមកឹងហ្នឹងថាអេកហ្នឹងមួយណាអេកនិមកឹងសាពេសត្តាអាហារធិតិកាណាពួកសត្វទាំងឡាយរស់នៅបានព្រោះអាស្រ័យអាហារអាហារក្នុងទីនេះយើងយកតែអាហារគឺចំណីត្រីសាច់ឬក៏យើងនិយាយពីអាហាររបស់មនុស្សមានបាយទឹកនំនៃបង្អែមចំអាបអីសពគ្រប់ហ្នឹងហើយសត្វនៅលើកោក្នុងទឹកសតិដ្ឋានក៏យើងគិតទៅតាមសតិដ្ឋានទៅតែបើយើងគិតលំអិតគឺអាហារលោកនិយាយដល់ទៅភាសាហាហ្នឹងណាមនោសញ្ចេតនាហាវិញ្ញាណហាអញ្ចឹងណាប៉ុន្តែយើងនិយាយត្រឹមតែអាហារគឺបាយទឹកសម្រាប់មនុស្សហើយនឹងសត្វក្នុងបាយភូមិក៏គិតតាមចំណៃរបស់វាហើយបើចង់មើលលំអិតសេចក្តីអីហ្នឹងគឺអាចមើលនៅក្នុងពាលបណ្ឌិតសោតមេដាលេខ27ហ្នឹងគឺសម្ដែងច្រើននិយាយរៀបរាប់អំពីប្រភេទសត្វដែលរស់នៅអាស្រ័យអាហារហ្នឹងគឺលោកនិយាយលំអិតទៅតាមប្រភេទនៃសត្វនីមួយនីមួយទៅតាមភូមិនីមួយនីមួយអញ្ចឹងទៅហ្នឹងគឺនៅឃើញដើរហាត់ប្រាណមកដល់បឹងនៅក្បែរវត្តនេះក៏វាលិចភ្លៀងណាលិចភ្លៀងអញ្ចឹងច្រោបហ្នឹងឲ្យច្រោបភ្លៀងនៅឃើញនៅទីនេះសម្បោសត្វណាសម្បោសត្វសត្វនេះប្រភេទនេះដូចជាមន់ទឹកហ្នឹងណាស្រុកខ្មែរយើងនេះមន់ទឹកមន់តោមន់ទឹកបវកមន់ព្រៃទីអីហ្នឹងហើយមានសត្វប្រភេទផ្សេងផ្សេងទៀតស្រុកនេះសម្បោសត្វណាឥឡូវមើលពពួកសត្វនេះមកនៅក្បែរក្បែរនេះណាមកអង្គុយនិយាយធលនេះព្រោះឃើញសត្វវារោស៊ីចំណីអញ្ចឹងក៏នៅឃើញគាថាព្រះអង្គសំដែងក្នុងបេដកលេខ19ទំព័រ300ទំព័រ130ជាដើមហ្នឹងណាសពេសត្តាអាហារធិតិកាហ្នឹងណាពួកសត្វទាំងឡាយអស់រស់នៅបានព្រោះអាស្រ័យអាហារពាក្យថាសត្វនេះអ្នកខ្លះគេអត់យល់ទេគេស្មានថាគោក្បីជ្រូកបន្ទាឆ្កែឆ្មាណាសត្វតាមពាក្យសត្វលោកសត្វលោកសត្វហ្នឹងគឺសំដៅយកសត្វក្នុងភព3ណាឃើញទេមិនថាតែមនុស្សទេវតាព្រហ្មមិនថានរកប្រែទេរជ្ជាសុរកាយទេគឺសង្គ្រោះចូលក្នុងពាក្យថាសត្វទាំងអស់ព្រោះសត្វហ្នឹងក្នុងទីនេះមានអាក្រក់ទេមានព្រះតាអាក្រក់ទេសត្វត្វាក់សត្វត្វាក់ហ្នឹងណាណាបើយើងនិយាយពីសត្វត្វាក់ហ្នឹងគឺការជាប់ជាពាក់ប៉ុន្តែបើយើងនិយាយពីសត្វហ្នឹងគឺថាសំដៅយកអ្នកដែលមានជីវិតរស់នៅក្នុងភព3នេះឯងហ្នឹងហើយបើយើងចែកតាមប្រភេទទៅមនុស្សសត្វណាមនុស្សសត្វណាទេវតាសត្វព្រហ្មសត្វទេរឆានសត្វនរកសត្វទេរឆានសត្វអីព្រែតសត្វអីចឹងទៅហ្នឹងគឺយើងចែកតាមហ្នឹងឥឡូវមើលទេរឆានសត្វមួយហ៎ណាអូទៅឆ្ងាយឆ្ងាយអស់ហើយនៅហែលទឹកអស់អាពួកនេះវាអាចរស់នៅលើគោកក៏បានរស់នៅក្នុងទឹកក៏បានហ្នឹងវាមិនដូចមនុស្សទេណាវាហែលទឹកមកនៅហែលទឹកអត់មានតិចមានអីសោះភ្លៀងផងណាហើយនៅមេឃអាប់អួរនៅទីក្រុងព្រីស្បិននេះមេឃអាប់អួរមេឃអាប់អួរលាក់ភ្លៀងមេឃអាប់អួរមុំពីអួរអាប់មេឃមកមើលសត្វយំសត្វអីហ្នឹងសត្វភ្លុំហ្នឹងហើយមិនតោគេណាមិនតោមិនទឹកនេះហ្នឹងហើយច្រើនប្រភេទឥឡូវចប់គាថាមួយបាត់សិនហើយចាំអង្គុយបើថាអត់បានតណាដាក់មួយទៀតហ្នឹងហើយមួយទៀតទៅបានមួយគាថាទៀតចឹងទៅហ្នឹងគឺសូមគុណចាស់ញាតិញោមអនុមោទនាសាធុសាធុ